បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបខ្ញុំម្ដងទៀតតើតើជាមួយនឹងការដូរ background ពេលដែលយើងកំពុងប្រជុំ background ខាងក្រោយរបស់យើងដល់ពេលប្រជុំបាទអញ្ចឹងដើម្បីចូលបានឧបមាថាយើងមានប្រជុំមួយខ្ញុំចុចកន្លែង Meet Now នេះដើម្បីបង្កើតប្រជុំហ្មងទៅបាទអញ្ចឹងយើងបង្កើតប្រជុំហើយបាទយើងមានបាទប្រជុំរបៀបនេះហើយយើងចុចនៅកន្លែងកាមេរ៉ាបាទយើងចុចកាមេរ៉ាឲ្យមកយើងមើលខាងក្រោមនេះគឺយើងមានជា select កាមេរ៉ាថាយើងចង់រើសយកកាមេរ៉ាមួយណាបើសិនយើងមានកាមេរ៉ាច្រើនប៉ុន្តែបើយើងអត់មានកាមេរ៉ាទេយើងមានតែមួយប៉ុន្តែយើងអាច select យកកាមេរ៉ាដែលភ្ជាប់ជាមួយនឹងកុំព្យូទ័ររបស់យើងឬក៏ទូរស័ព្ទរបស់យើងហ្នឹងអញ្ចឹងយើងមើលនៅខាងស្ដាំនេះនៅខាងក្រោមនេះយើងនឹងឃើញពាក្យថាអត់មាន background ណាន់ហ្នឹងមានន័យថាអត់មាន background នៅក្រោយទេមានន័យថា background យើងយ៉ាងម៉េចគឺវាឃើញអញ្ចឹងណាតោះមកមាន blur standard blur មានន័យថាយើងចង់ឲ្យ background របស់យើងនៅខាងក្រោយហ្នឹងវាឃើញដែរប៉ុន្តែវាឃើញជាព្រាលបាទបន្ទាប់មកមានជំរើសជាផ្សេងមានរូបផ្សេងនៅខាងក្រោមនេះបាទនេះខាងក្រោមនេះយើងអាចដូរឧបមាថាដូរខាងក្រោម background របស់យើងអញ្ចឹងយើងដូរទៅ background នៅខាងក្រោយហ្នឹងបាទឧទាហរណ៍អញ្ចឹងទៅអញ្ចឹងមានជំរើសដាក់រូបផ្សេងអញ្ចឹងហើយនៅខាងក្រោមនោះទៀតក៏មានពី adjust brightness មានន័យថាយើងអាចតម្លើងពន្លឺចុះពន្លឺដោយ automatic ខ្លួនឯងបាទតមក soft focus មានន័យយើងឃើញរូបភាពរបស់យើងហ្នឹងគឺវារាង smooth ណារាងមើលឃើញចេះស្អាតមុខអីហ្នឹងគឺស្អាតយ៉ាងបានហ្នឹងហើយអញ្ចឹងយើងអាចចុច more setting ហ្នឹងបាទកន្លែង more video effect setting នេះចុចទៅក៏មានស្ដាប់នឹងមានរូបច្រើនដែលយើងអាចរើសបានយើងចង់ដាក់រូបនៅខាងក្រោយរបស់យើងហ្នឹងជារូបណាមួយយើងដាក់រូបហ្នឹងទៅបាទអញ្ចឹងទៅបាទតោះមកយើង preview បាទឬចុច apply change ដើម្បីយើងអាច apply អ្វីដែលយើងបាន select ហ្នឹងបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនា